នៅយប់ស្ងាត់ជ្រងំមួយម៉ូនីកាកំពុងតែត្រៀមខ្លួនត្រឡប់ទៅផ្ទះវិញបន្ទាប់ពីបានលក់ប្រហិតជាអស់ស្ទើរតែគ្រប់មុខដោយមានអារម្មណ៍នឿយហត់និងចង់សម្រាកយ៉ាងខ្លាំងនាងបានរៀបចំរបស់របរទាំងអស់ដាក់ចូលក្នុងរទេះតូចរបស់នាងដោយប្រុងប្រយ័ត្នខ្លាចរបស់ទាំងនោះធ្លាក់និងខូចខាតនៅពេលដែលនាងកំពុងតែដឹករទេះចេញពីកន្លែងលក់ដូរស្រាប់តែមានសំឡេងម៉ូតូមួយគ្រឿងបើកយ៉ាងលឿនសន្ធឹកមកពីចម្ងាយធ្វើឲ្យនាងភ្ញាក់ផ្អើលនិងងាកមើលទៅក្រោយដោយក្តីព្រួយបារម្ភភ្លាមនោះម៉ូតូបានបុករទេះរបស់នាងយ៉ាងខ្លាំងធ្វើឲ្យរទេះដួលផ្ងាហើយរបស់របរទាំងអស់ខ្ទាតចេញពីរទេះគ្រប់ទិសទីម៉ូនីកាបានដួលទៅលើដីដោយមានការឈឺចាប់នៅតាមដងខ្លួននិងមានរបួសស្រាលស្រាលនៅលើដៃនិងជើងនាងព្យាយាមងើបឈរឡើងវិញដោយមានការលំបាកនិងឈឺចាប់តិចតួចនៅពេលដែលនាងបានមើលទៅរកម្ចាស់ម៉ូតូនាងឃើញថាវាជាក្មេងប្រុសស្ទាវម្នាក់ដែលទំនងជាមានអាយុប្រហែល18ឆ្នាំកំពុងតែព្យាយាមងើបឈរឡើងវិញដែរក្មេងប្រុសនោះបានងើបឡើងយ៉ាងលឿនហើយចាប់ផ្ដើមរើសរបស់របរដែលធ្លាក់ចេញពីម៉ូតូរបស់វាម៉ូនីកាសង្កេតឃើញថង់ខ្មៅមួយដែលធ្លាក់នៅក្បែរជើងរបស់នាងមានវត្ថុអ្វីមួយដែលមានរាងមូលនៅខាងក្នុងដោយចង់ដឹងថាមានអ្វីនៅក្នុងថង់នោះនាងបានលូកដៃចូលទៅក្នុងថង់ប៉ុន្តែភ្លាមនោះនាងបានស្រែកឡើងដោយភាពភ័យតក់ស្លុតពេលដែលនាងប៉ះត្រូវវត្ថុដែលមានសភាពទន់និងស្អិតជាប់នៅនឹងដៃរបស់នាងដោយមានការភ័យខ្លាចយ៉ាងខ្លាំងនាងបានទាញវត្ថុនោះចេញពីក្នុងថង់នៅពេលដែលនាងមើលឃើញវត្ថុនោះច្បាស់ក្រោមពន្លឺព្រះច័ន្ទនាងមានអារម្មណ៍ថាបេះដូងរបស់នាងទើបតែឈប់ដើរវត្ថុដែលនៅក្នុងដៃរបស់នាងគឺជាក្បាលមនុស្សដែលទើបតែត្រូវបានកាត់ថ្មីថ្មីដោយនៅមានឈាមស្រស់ស្រស់ហូរចេញពីកញ្ចឹងកភ្នែករបស់សាកសពនោះនៅបើកធំធំហាក់បីដូចជាកំពុងតែសម្លឹងមើលមកនាងដោយការគំរាមកំហែងនៅពេលដែលក្មេងប្រុសស្ទាវនោះបានឃើញថាម៉ូនីកាបានរកឃើញក្បាលមនុស្សនៅក្នុងថង់របស់វាបានផ្លាស់ប្ដូរអិរិយាបថភ្លាមភ្លាមភ្នែករបស់វាបែរទៅជាក្រហមឆេះឆួលនិងមានសភាពគួរឲ្យខ្លាចវាបានដកកំបិតមួយដែលមាននៅក្នុងហោប៉ៅអាវរបស់វាហើយចាប់ផ្ដើមដើរសំដៅទៅរកម៉ូនីកាដោយមានបំណងចង់សម្លាប់នាងម៉ូនីកាបានដឹងភ្លាមថានាងកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់យ៉ាងធំហើយនាងត្រូវតែរត់គេចខ្លួនឲ្យបានឆាប់រហ័សបំផុតដោយមានការភ័យខ្លាចយ៉ាងខ្លាំងម៉ូនីកាបានបោះក្បាលមនុស្សនោះចោលហើយចាប់ផ្ដើមរត់យ៉ាងលឿនបំផុតតាមដែលជើងរបស់នាងអាចធ្វើទៅបាននាងបានឮសំឡេងជើងរបស់ក្មេងប្រុសទៀវនោះកំពុងតែដេញតាមនាងយ៉ាងលឿនធ្វើឲ្យនាងកាន់តែរត់លឿនឡើងលឿនឡើងដោយមិនហ៊ានងាកក្រោយមើលសោះការភ័យខ្លាចបានជំរុញឲ្យនាងមានកម្លាំងកាន់តែខ្លាំងហើយនាងបានរត់ចូលទៅក្នុងព្រៃដ៏ស្ងាត់មួយដែលនៅជិតនោះនៅពេលដែលនាងរត់ចូលទៅក្នុងព្រៃកាន់តែជ្រៅពន្លឺព្រះច័ន្ទត្រូវបានបិទបាំងដោយមេឃឈើដ៏ក្រាស់ភាពងងឹតបានគ្របដណ្ដប់លើព្រៃទាំងមូលធ្វើឲ្យម៉ូនីកាពិបាកក្នុងការមើលឃើញផ្លូវដែលនាងកំពុងតែរត់នាងបានជំពប់ដួលជាច្រើនដងដោយសារតែឫសឈើនិងថ្មដែលនៅរាយប៉ាយលើដីទោះបីជាយ៉ាងណាក៏ដោយនាងនៅតែបន្តរត់ទៅមុខទៀតដោយមានការភ័យខ្លាចថាក្មេងប្រុសទៀវនោះនឹងតាមទាន់នាងបន្ទាប់ពីបានរត់អស់រយៈពេលជាច្រើននាទីម៉ូនីកាបានឈប់សម្រាកមួយភ្លែតដើម្បីដកដង្ហើមនិងស្ដាប់សំឡេងជុំវិញខ្លួននាងបានឮសំឡេងសត្វយំនៅពីចម្ងាយនិងសំឡេងស្លឹកឈើរញ្ជួយដែលសារខ្យល់បក់ប៉ុន្តែនាងមិនបានឮសំឡេងជំហានរបស់ក្មេងប្រុសទៀវនោះទៀតទេនាងបានគិតថាប្រហែលជានាងរត់រួចផុតពីគ្រោះថ្នាក់ហើយប៉ុន្តែនាងនៅតែមានអារម្មណ៍មិនស្រួលនៅឡើយខណៈពេលដែលនាងកំពុងតែឈរសម្រាកនៅក្បែរដើមឈើមួយដើមនាងបានចាប់ផ្ដើមសង្កេតមើលជុំវិញខ្លួននាងបានឃើញថាកន្លែងដែលនាងកំពុងតែឈរនោះមានលក្ខណៈខុសប្លែកពីកន្លែងផ្សេងៗក្នុងព្រៃ
ដីនៅទីនោះមានសភាពរាបស្មើនិងមានភ្នូថ្មតូចៗជាច្រើននៅរីប៉ាយជុំវិញនាងបានដឹងភ្លាមថានាងកំពុងតែឈរនៅលើវាលកប់ខ្មោចមួយភាពភ័យខ្លាចបានចាប់ផ្ដើមលូនចូលមកក្នុងចិត្តរបស់ម៉ូនីកាម្ដងទៀតនាងចាប់ផ្ដើមមានអារម្មណ៍ថាមានអ្វីមួយកំពុងតែសម្លឹងមើលមកនាងទោះបីជានាងមិនអាចមើលឃើញអ្វីក្នុងភាពងងឹតនោះក៏ដោយនាងបានព្យាយាមរកផ្លូវចេញពីវាលកប់ខ្មោចនោះប៉ុន្តែនាងមិនអាចរកផ្លូវចេញបានឡើយនាងមានអារម្មណ៍ថានាងកំពុងតែវង្វេងផ្លូវនៅក្នុងវាលកប់ខ្មោចនោះហើយនាងបានឃើញក្មេងស្ទាវនោះកំពុងតែដើរសំដៅមករកនាងនៅចម្ងាយមិនឆ្ងាយប៉ុន្មានចិត្តរបស់នាងបានចាប់ផ្ដើមញាប់ញ័រយ៉ាងខ្លាំងដោយមិនដឹងថាត្រូវរត់ទៅទីណាដើម្បីគេចពីគ្រោះថ្នាក់នេះទេភ្នែករបស់នាងបានសម្លឹងមើលជុំវិញយ៉ាងលឿនរហូតទាល់តែឃើញភ្នូថ្មីថ្មីមួយនៅមិនឆ្ងាយពីកន្លែងដែលនាងកំពុងតែឈរដោយគ្មានជម្រើសផ្សេងនាងក៏សម្រេចចិត្តរត់ទៅរកភ្នូនោះដោយសង្ឃឹមថានឹងអាចរកឃើញកន្លែងលាក់ខ្លួនបាននៅពេលដែលនាងទៅដល់ភ្នូនោះនាងបានចាប់ផ្ដើមកាយដីយ៉ាងលឿនដោយប្រើដៃទទេរបស់នាងការភ័យខ្លាចបានធ្វើឲ្យនាងមានកម្លាំងខ្លាំងជាងធម្មតាហើយនាងបានជីកដីបានយ៉ាងលឿនរហូតទាល់តែមើលឃើញគម្របភ្នូនៅខាងក្រោមនាងបានប្រមូលកម្លាំងទាំងអស់ដែលនាងមានដើម្បីលើកគម្របភ្នូនោះឡើងទោះបីជាគម្របភ្នូនោះមានទម្ងន់ធ្ងន់យ៉ាងណាក៏ដោយក៏នាងនៅតែអាចបើកវាបានដោយសារតែកម្លាំងដែលកើតចេញពីការភ័យខ្លាចម៉ូនីកាបានមើលឃើញមឈូសដែលនៅខាងក្នុងភ្នូដោយគ្មានពេលក្នុងការសម្រេចចិត្តយូរនាងបានចូលទៅក្នុងមឈូសនោះភ្លាមដោយមិនគិតពីគ្រោះថ្នាក់ដែលអាចកើតមានឡើងនៅពេលដែលនាងនៅក្នុងនោះឡើយនាងបានបិទគម្របភ្នូពីខាងក្នុងហើយព្យាយាមទប់ដង្ហើមរបស់នាងឲ្យស្ងៀមបំផុតភាពងងឹតនៅក្នុងមឈូសបានគ្របដណ្ដប់ទៅលើនាងទាំងស្រុងធ្វើឲ្យនាងមានអារម្មណ៍ថាកំពុងតែជាប់គាំងក្នុងពិភពមួយផ្សេងមិនយូរប៉ុន្មាននាងបានឮសំឡេងជើងរបស់ក្មេងស្ទាវនោះកាន់តែខិតជិតមកដល់ភ្នូរបស់នាងចិត្តរបស់នាងបានចាប់ផ្ដើមញាប់ញ័រកាន់តែខ្លាំងហើយនាងបានខំបបោមាត់របស់នាងដើម្បីទប់សំឡេងដង្ហើមរបស់នាងភ្លាមនោះនាងបានឮសំឡេងដែលធ្វើឲ្យនាងភ័យស្លន់ស្លោបំផុតគឺសំឡេងគម្របភ្នូកំពុងតែត្រូវបានបើកពន្លឺខ្សោយខ្សោយបានចាំងចូលមកក្នុងមឈូសហើយម៉ូនីកាបានឃើញមុខដ៏គួរឲ្យខ្លាចរបស់ក្មេងស្ទាវនោះកំពុងតែសម្លឹងមករកនាងភ្នែករបស់វាមានសភាពក្រហមឆេះឆួលហើយមាត់របស់វាញញឹមដោយក្តីរីករាយដែលបានរកឃើញនាងក្មេងស្ទាវនោះបានចាប់ផ្ដើមវាយដំនាងយ៉ាងខ្លាំងដោយប្រើកម្ដាប់ដៃនឹងជើងរបស់វាម៉ូនីកាបានព្យាយាមការពារខ្លួនប៉ុន្តែនាងមានកន្លែងតិចតួចណាស់នៅក្នុងមឈូសនេះទោះបីជាយ៉ាងណាក៏ដោយនាងបានប្រមូលកម្លាំងទាំងអស់ដែលនៅសល់ហើយចាប់ផ្ដើមវាយតបទៅវិញនាងបានវាយទៅលើមុខរបស់ក្មេងស្ទាវនោះយ៉ាងខ្លាំងធ្វើឲ្យវាដួលថយទៅក្រោយនាងបានឆ្លៀតឱកាសនោះហើយព្យាយាមចេញពីក្នុងឈូសការប្រយុទ្ធគ្នាដ៏សាហាវនោះបានបន្តទៅមុខទៀតដោយទាំងពីរនាក់បានទទួលរងរបួសយ៉ាងធ្ងន់ធ្ងរឈាមបានហូរចេញពីមុខរបួសរបស់ពួកគេធ្វើឲ្យដីនៅជុំវិញនោះប្រឡាក់ទៅដោយឈាមនៅក្នុងពេលប្រយុទ្ធគ្នានោះក្មេងស្ទាវបានទាញកាំបិតចេញពីហោប៉ៅរបស់វាហើយព្យាយាមចាក់ម៉ូនីកាប៉ុន្តែដោយសារតែមានបទពិសោធន៍នៃការរស់នៅតាមចិញ្ចាំផ្លូវម៉ូនីកាមានភាពវៃឆ្លាតក្នុងការប្រយុទ្ធនាងបានគេចផុតពីការវាយប្រហារដោយកាំបិតនោះហើយ
ទន្ទឹមនឹងនោះនាងបានដណ្ដើមកំបិតពីដៃរបស់ក្មេងស្ទាវនោះបានដោយមានកំបិតនៅក្នុងដៃនាងបានវះបំពង់ករបស់ក្មេងស្ទាវនោះដោយគ្មានការសម្រេចចិត្តយូរឈាមបានហូរចេញយ៉ាងច្រើនពីបំពង់ករបស់ក្មេងស្ទាវធ្វើឲ្យវាដួលទៅលើដីដោយមានការឈឺចាប់យ៉ាងខ្លាំងម៉ូនីកាបានឈរសម្លឹងមើលក្មេងស្ទាវនោះកំពុងតែប្រឹងដកដង្ហើមដោយមានអារម្មណ៍ច្របូកច្របល់លោកឡំរវាងការភ័យខ្លាចនិងការអាណិតអាសូរនាងបានដឹងថាក្មេងស្ទាវនោះកំពុងតែរងរបួសយ៉ាងធ្ងន់និងមិនអាចតទល់ជាមួយនាងបានទៀតទេដោយគ្មានជម្រើសផ្សេងនាងបានសម្រេចចិត្តឈប់វាយប្រហារហើយចាប់ផ្ដើមរត់ចេញពីទីនោះម្ដងទៀតម៉ូនីកាបានរត់ទៅមុខដោយគ្មានទិសដៅច្បាស់លាស់ដោយមានការឈឺចាប់ពីរបួសដែលនាងបានទទួលនាងបានឆ្លងកាត់ដើមឈើដ៏ក្រាស់ដែលនាងមិនធ្លាប់បានឃើញពីមុនមកនៅពេលដែលនាងរត់ចេញពីព្រៃនាងបានឃើញផ្ទះមួយខ្នងនៅចុងព្រៃផ្ទះនោះមានពន្លឺភ្លឺចេញពីបង្អួចធ្វើឲ្យនាងមានក្តីសង្ឃឹមថានឹងអាចរកបានជំនួយដោយមានកម្លាំងចុងក្រោយនាងបានរត់ទៅកាន់ផ្ទះនោះហើយគោះទ្វារយ៉ាងខ្លាំងនាងបានឮសំឡេងជំហានមកពីខាងក្នុងផ្ទះហើយបន្តិចក្រោយមកទ្វារក៏បានបើកបរោះក្មេងម្នាក់បានឈរនៅមុខនាងដោយមានទឹកមុខភ្ញាក់ផ្អើលនៅពេលដែលបានឃើញស្ថានភាពរបស់នាងម៉ូនីកាបានសុំជំនួយពីបរោះនោះហើយគាត់បានអនុញ្ញាតឲ្យនាងចូលទៅក្នុងផ្ទះនៅពេលដែលនាងអង្គុយលើសាឡុងរបស់បរោះនោះនាងបានចាប់ផ្ដើមរៀបរាប់ពីហេតុការណ៍ដែលបានកើតឡើងបរោះនោះបានស្ដាប់ដោយយកចិត្តទុកដាក់ហើយព្យាយាមលួងលោមនាងប៉ុន្តែនៅពេលដែលនាងកំពុងតែនិយាយស្រាប់តែមានសំឡេងគោះទ្វារយ៉ាងខ្លាំងម៉ូនីកាបានភ័យស្លន់ស្លោដោយគិតថាប្រហែលជាក្មេងស្ទាវនោះបានតាមមកដល់ទីនេះបរោះម្ចាស់ផ្ទះបានដើរទៅបើកទ្វារហើយនៅពេលដែលគាត់បើកទ្វារគាត់បានឃើញបរោះម្នាក់ទៀតឈរនៅមុខទ្វារដែលមានសភាពរងរបួសយ៉ាងធ្ងន់ធ្ងរភ្លាមនោះម៉ូនីកាបានស្គាល់បរោះនោះភ្លាមវាគឺជាក្មេងស្ទាវដែលបានតាមសម្លាប់នាងនៅក្នុងព្រៃបេះដូងរបស់នាងបានចាប់ផ្ដើមញាប់ញ័រយ៉ាងខ្លាំងហើយនាងមានអារម្មណ៍ថាគ្រោះថ្នាក់កំពុងតែគំរាមកំហែងនាងម្ដងទៀតនាងបានព្យាយាមរត់គេចខ្លួនប៉ុន្តែជើងរបស់នាងហាក់ដូចជាស្រពន់ដោយសារតែការហត់នឿយនិងរបួសដែលនាងបានទទួលបុរសម្ចាស់ផ្ទះបានងាកមកមើលម៉ូនីកាហើយនិយាយដោយសំឡេងដ៏គួរឲ្យខ្លាចថានេះគឺជាប្អូនប្រុសរបស់ខ្ញុំហេតុអីបានជាឯងធ្វើបែបនេះដាក់គាត់ម៉ូនីកាបានដឹងភ្លាមថានាងកំពុងតែស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់យ៉ាងធ្ងន់នាងបានព្យាយាមពន្យល់អំពីអ្វីដែលបានកើតឡើងប៉ុន្តែបុរសម្ចាស់ផ្ទះមិនបានស្ដាប់នាងឡើយបុរសម្ចាស់ផ្ទះបានចាប់ផ្ដើមដើរសំដៅទៅរកម៉ូនីកាដោយមានកំហឹងនៅក្នុងភ្នែករបស់គាត់នាងបានព្យាយាមរត់គេចខ្លួនប៉ុន្តែបុរសនោះបានចាប់ទាញសក់របស់នាងយ៉ាងខ្លាំងនាងបានស្រែកឡើងដោយការឈឺចាប់ប៉ុន្តែគ្មាននរណាម្នាក់បានឮសំឡេងរបស់នាងឡើយបុរសនោះបានអូសនាងចេញពីផ្ទះហើយចាប់ផ្ដើមទាញនាងចូលទៅក្នុងព្រៃម្ដងទៀតនៅពេលដែលពួកគេចូលទៅក្នុងព្រៃកាន់តែជ្រៅម៉ូនីកាបានឃើញថាពួកគេកំពុងតែឈ្ពោះទៅកាន់វាលកប់ខ្មោចដដែលនាងបានព្យាយាមប្រឆាំងនឹងបុរសនោះប៉ុន្តែគាត់មានកម្លាំងខ្លាំងជាងនាងច្រើននៅពេលដែលពួកគេទៅដល់វាលកប់ខ្មោចនាងបានឃើញថាមានមនុស្សជាច្រើនអ្នកទៀតកំពុងតែឈររង់ចាំពួកគេមនុស្សទាំងនោះមានសភាពស្លេកស្លាំងនិងមានភ្នែកដែលគ្មានជីវិតបុរសម្ចាស់ផ្ទះបាននិយាយថាយើងបានរង់ចាំអ្នកយូរណាស់មកហើយយើងត្រូវការឈាមស្រស់ស្រស់ដើម្បីបន្តជីវិតរបស់យើងម៉ូនីកាបានដឹងភ្លាមថានេះនាងកំពុងតែស្ថិតនៅចំកណ្ដាលក្រុមខ្មោចដែលស៊ីសាច់មនុស្សនាងបានព្យាយាមរត់គេចខ្លួនម្ដងទៀតប៉ុន្តែមនុស្សទាំងនោះបានព័ទ្ធជុំវិញនាងពេលនោះនាងបានឃើញពន្លឺខៀវៗជាច្រើន
កំពុងតែហោះមកពីគ្រប់ទិសទីនោះគឺជាភ្លើងអាបដែលនាងបានឃើញកាលពីមុនភ្លើងទាំងនោះបានហោះមកជុំវិញនាងហើយចាប់ផ្ដើមវិលជុំវិញម៉ូនីកាមានអារម្មណ៍ថាកម្លាំងរបស់នាងកំពុងតែត្រូវបានបឺតចេញពីរាងកាយរបស់នាងនាងបានព្យាយាមប្រឆាំងនឹងអំណាចនោះប៉ុន្តែវាខ្លាំងពេកសម្រាប់នាងនៅពេលដែលនាងកំពុងតែបាត់បង់សតិនាងបានឃើញរូបភាពចុងក្រោយនៃជីវិតរបស់នាងរទេះប្រហិតរបស់នាងដែលនៅឯចិញ្ចាំផ្លូវនាងបានគិតថាប្រសិនបើនាងមិនបានលក់ប្រហិតនៅយប់នោះទេប្រហែលជាមិនបានជួបព្រឹត្តិការណ៍គួរឲ្យរន្ធត់ទាំងអស់នេះទេប៉ុន្តែឥឡូវនេះវាហួសពេលទៅហើយភាពងងឹតបានគ្របដណ្ដប់លើនាងហើយសំឡេងចុងក្រោយដែលនាងបានឮគឺសំឡេងសើចរបស់ខ្មោចទាំងនោះដែលកំពុងតែរង់ចាំទទួលទានសាច់និងឈាមរបស់នាង